រាបសួរបងប្អូននេះសូមនិយាយរឿងទាក់ទងទៅនឹងPower BI បាទ Power BI នេះបងប្អូនអាចជាយល់ច្រឡំថាយើងត្រូវប្រើកូដអីញ៉ៃញ៉ៃនិយាយមែនទែនទៅបងប្អូនប្រើការងារជាមួយ Power BI អឺទៅរឿងអីគេហៅថាប្រសិទ្ធភាពគឺ99 99%បងប្អូនចាំបាច់ប្រើកូដទេបាទតែអញ្ចឹងវាសាកសមចំពោះបងប្អូនថ្នាក់ដឹកនាំក៏ដូចជា manager head department ផ្សេងផ្សេងមួយអីសួរថា Power BI នេះបងប្អូនផ្ដោតសំខាន់ទៅលើអីផ្ដោតសំខាន់ទៅលើបងប្អូនអាចប្រើលក្ខណៈធ្វើមើល report ឬក៏យើងអាចមើល dashboard ទៅបាទ dashboard នេះដែលមាន KPI បងប្អូនងាយស្រួលក្នុងការពិនិត្យអឺរបាយការណ៍សង្ខេបសង្ខេបដែលងាយយល់ខ្លីខ្លឹមអឺវាមាន visualization នៅក្នុងហ្នឹងដែលបងប្អូនចាំបាច់ហើយត្រូវតែមើល database របស់យើងដែលមានទិន្នន័យរាប់ពាន់រាប់ម៉ឺនកឡោន row អីទេគឺបងប្អូនមើលតែ dashboard មួយផ្ទាំងទៅគឺបងប្អូនអាចយល់បានកាត់យល់បានបងប្អូនអាចមើល trend ទិន្នន័យរបស់យើងវាឡើងចុះអីរបៀបម៉េចអីរបៀបម៉េចបាទគឺវាងាយស្រួលបានហ្នឹងបាទអញ្ចឹងបើសិនជាបងប្អូនគិតថាការប្រើប្រាស់ Excel វា slow វាយឺតយូរវាអត់សូវមានប្រសិទ្ធភាពដូចជា Power BI នេះទេបងប្អូនគួរតែផ្លាស់ប្ដូរមកប្រើ Power BI ទៅ Power BI នេះគឺវាលឿនរហ័សចំណេញពេលវាមាន AI នៅក្នុងហ្នឹងអឺគឺស័ក្តិសមជាមួយនឹងបងប្អូនថ្នាក់ដឹកនាំដូចជា CEO Manager Director Head Department ដូចជា Head Fund Head Loan នេះហ្នឹងជាពិសេសគឺតាក់ទងនឹងផ្នែក microfinance អឺផ្នែកធនាគារហ្នឹងសំខាន់គឺបងប្អូនដែលប្រើប្រាស់ទិន្នន័យច្រើនបាទដែលមានទិន្នន័យច្រើនណាដែលមានទិន្នន័យច្រើនគឺបងប្អូនស័ក្តិសមហ្នឹងប្រើជាមួយនឹង Power BI ហ្នឹងអឺចំពោះការបង្រៀនខ្ញុំ train តែ5 10ម៉ោងហ្នឹងគឺបងប្អូនអាចធ្វើការងារនឹងបានបាទអឺតែអញ្ចឹងចេះអាពីរៀនក៏ខ្ញុំសូមសំណូមពរថាឲ្យយកចិត្តទុកដាក់មានការកត់ត្រាកូនសៀវភៅមួយថែមទៀតទៅវាកាន់តែល្អបាទអរគុណច្រើន។